สุดท้ายแล้วเนี่ยจูบมือผู้ยำลงเทียนใน Autodoc Store คนจะเป็นขนมการคอมพิวเตอร์ขนมการไลค์แชร์คอมเมนต์ให้ทางเจ้าตัว YouTube Channel Autodoc Store Subscribe YouTube Channel ผู้ยำคนจะเป็นให้ไงนั้นผู้ยำทัวร์วิดีโอมาเทียนรีวิวอุปกรณ์บำราเอาอุตสาหกรรมจุดจรยนต์ในตัวที่ขึ้นเลยตอนนั้นคือยังมีอุปกรณ์ปีได้แอดมินบันเทอร์การรีวิวกับเราเตอร์คืออุปกรณ์ ANCEL ที่มวยคือเยอะมันทัวร์รีวิวอุปกรณ์คอมพิวเตอร์ Virtual Matterอุปกรณ์นี้เนี่ยเราเนี่ยอาจจะปราวีสมัยตรงดังกำลังติดตั้งรถยนต์เงี้ยเนี่ยเราเนี่ยเคยในวิดีโอนั้นคือยังกว่านะฝึกวิธีขนมรถยนต์ให้ดาววิจารณ์ขนมOBD2เนี่ยเราเนี่ยนักบ้านดังปีกำลังติดตั้งให้นักโปรแกรมเซ็งได้วิบังคับดิสเพลย์นั่นเลยอุปกรณ์มือนี้คือคอมพิวเตอร์มือนั้นให้ยังมีพองได้คืออุปกรณ์สแกนบลูทูธนั่นเนี่ยของเราอุปกรณ์มือนั้นขนาดจมูกนั่งตัวซับได้ให้นักเนี่ยอาจจะซอฟต์แวร์มือจำนวนได้ผลิตโดยกลุ่มคน ANCEL โดยจี Auto Scan Master นักเนี่ยอาจจะวิดำไปធ្វើការពិភាក្សារញ្ញារថយន្តធ្វើ test sensor មួយចំនួនក្រុមហ៊ុន ANCEL គឺជាក្រុមហ៊ុននាំមកគេនៅប្រទេសចិនដែលផលិតឧបករណ៍វិភាគរោគសញ្ញារថយន្តនិងឧបករណ៍ជាច្រើនបម្រើឲ្យឧស្សាហកម្មជួសជុលរថយន្តហើយថ្ងៃហ្នឹង admin និង review ឧបករណ៍មួយទៀតដែលផលិតដោយក្រុមហ៊ុន ANCEL ដែលឃើញគឺពិសេសមែនតើគឺយើងមាន ANCEL WIiFi Endoscope camera ដែលឃើញ wow គឺជាប្រភេទកាមេរ៉ាដែលផលិតឡើងសម្រាប់សម្រួលដល់ការងារអ្នកបច្ចេកទេសយើងចូលទៅមើលកន្លែងជាច្រើនដែលអ្នកបច្ចេកទេសយើងចូលទៅពិបាកមើលដូចជាការជួសជុលម៉ាស៊ីនត្រជាក់ការជួសជុលប្រព័ន្ធម៉ាស៊ីនការឆែកមើលផ្នែកផ្សេងៗនៅក្នុងកលុកកលៈរបស់ម៉ាស៊ីនអ្នកនរអាចប្រើកាមេរ៉ា WiFi Endoscope របស់ ANCEL អ្នកនរឃើញគឺងាយស្រួលមែនតើគឺអ្នកនរគ្រាន់តែប្រើវាជាមួយនឹងកណ្ដាច់ជាមួយនឹង WiFi វាមកជាមួយខ្សែ flexible ដូចនេះដែលមានកាមេរ៉ា HD ហើយដល់ទៅ5ម៉ែត្រវាមកជាមួយនឹងប្រអប់មួយអ្នកនរឃើញគឺ switch manual ជាមួយនឹងខ្សែសាកនិងជាមួយនឹង magnetic head អ្នកនរអាចយកវាហ្វិចទៅលើក្បាលកាមេរ៉ាហ្នឹង ANCEL WiFi Cam HD អស្ចារ្យមែនទេហ្នឹងនៅមជ្ឈមណ្ឌលស្តង់ដារអ្នកនរនឹងបានស្គាល់ប្រភេទ Endoscope camera ដែលកន្លងទៅនៅកន្លែងយើងគឺយើងប្រើឧបករណ៍នេះអ្នកនរឃើញគឺប្រភេទ Autodoc Maxi Video Scope ដែលយើងប្រើហើយវាមានខ្សែខ្លីខ្សែកន្លះម៉ែត្រទេអ្នកឃើញផលិតដោយក្រុមហ៊ុន Autodoc ហើយគេមើលនេះកាមេរ៉ាអញ្ចឹងគេដោតទៅហើយគេមើលនៅលើអេក្រង់នេះតែម្ដងហើយឧបករណ៍ប្រភេទនេះគឺវាមានតម្លៃថ្លៃដោយសារអ្នកឃើញគឺ complicated design គឺវាមានមកជាមួយនឹងម៉ាស៊ីនធំហើយមាន display អញ្ចឹងសប្តាហ៍ថ្ងៃដោយសារឃើញការលំបាកដោយសារឧបករណ៍ Endoscope នោះវាមានតម្លៃថ្លៃជឿទៅក្រុមហ៊ុន ANCEL ផលិតឧបករណ៍ portable ដូចនេះហើយមានតម្លៃធូរថ្លៃមែនតើអ្នកនរអាចតាក់ទងពួកយើងបាននៅ Autodoc Store ហើយអ្នកនរគ្រាន់តែប្រើវាខណៈជាមួយទូរស័ព្ទហើយមើលវានៅលើទូរស័ព្ទដែល admin នឹងធ្វើអ្នកនរឃើញឥឡូវហ្នឹងអាចប្រើបានដល់ទៅ2ម៉ោងចឹងអ្នកនរគ្រាន់តែបើកវាហើយអ្នកនរអាចនៅខាងមុខនេះអ្នកនរឃើញគឺវាមាន LED light អាច adjust វាបានសំណួរថាតើពេលណាគេប្រើ Endoscope camera ប្រភេទដូចនេះអ្នកនរឃើញគឺនៅក្នុងឧស្សាហកម្មជួសជុលរថយន្តនៅក្នុងការងារប្រចាំថ្ងៃនៅផ្ទះគឺអ្នកទាំងគ្នាតែងតែធ្វើការងារ DIY ជួសជុលប្រព័ន្ធម៉ាស៊ីនត្រជាក់ជួសជុលប្រព័ន្ធបាសាំងទឹកឬក៏ជួសជុលម៉ាស៊ីនរថយន្តផ្សេងៗគេប្រើវានៅក្នុងមជ្ឈមណ្ឌលជួសជុលរថយន្តស្តង់ដាឬក៏គេប្រើវានៅតាមឧស្សាហកម្មរោងចក្រមួយចំនួនដែលគេងាយស្រួលប្រើវាហ្នឹងទៅមើលចំណុចជាច្រើនដែលពិបាកនឹងចូលទៅមើលអ្នកនេះឃើញគឺវាមកជាមួយនឹងខ្សែ flexible បែបនេះហើយវាមកជាមួយនឹង module ដែល built in ជាមួយនឹងថ្ម Li-ion battery 450 mAh ដែលអ្នកនេះអាចប្រើវាបានរហូតដល់2ម៉ោងទៅ2ម៉ោងកន្លះហ្នឹងងាយស្រួលប្រើមែនតើគឺភ្ជាប់ Bluetooth ជាមួយនឹងទូរស័ព្ទដៃ smartphone អ្នកនេះអាចមើលនៅលើទូរស័ព្ទដៃនឹងឃើញសកម្មភាពហើយអ្នកនេះអាច recordយកវីដេអូឬក៏យករូបភាពអ្នកនេះជួសជុលប្រព័ន្ធម៉ាស៊ីនត្រជាក់ចង់ដឹងថាម៉ាស៊ីនត្រជាក់រថយន្តហ្នឹងវាស្ទះពិបាកនឹងចូលទៅមើលកញ្ច្រែងត្រជាក់វា evaporator ដែលវាធ្វើទាមទារឲ្យអ្នកនេះត្រូវ remove dashboard ដោះរើតាប់ឡូមកច្រើនតម្រុំឃើញប៉ុន្តែក្នុងការងារជំនួយដល់ការជួសជុលរថយន្តគឺគេប្រើ Endoscope camera ដូចនេះដែលអ្នកនេះអាចកាមេរ៉ានេះនឹង record នឹងផ្ដល់ឲ្យអ្នកនរគ្នាមើលឃើញចំណុចជាច្រើនដែលអ្នកនរគ្នាមើលអត់ឃើញនៅក្នុងការជួសជុលរថយន្តការជួសជុលប្រព័ន្ធម៉ាស៊ីនត្រជាក់ការជួសជុលបាសាំងទឹកអីជាដើម អ
អូខេអ្នកនរនេះគឺយើងអនុវត្តជាក់ស្ដែងយើងប្រើ ANCEL Endoscope camera នៅនេះឃើញគឺវា monitor នៅលើទូរស័ព្ទតែម្ដងហើយលូកចូលទៅតំបន់មួយចំនួនដែលយើងពិបាកនឹងមើលឧទាហរណ៍ប្រព័ន្ធម៉ាស៊ីនហើយនិងប្រព័ន្ធម៉ាស៊ីនត្រជាក់ជាដើមនៅនេះឃើញគឺអ្នកបច្ចេកទេសយើងកំពុងប្រើតោះជាតិបើកភ្លើងសាកបើកភ្លើងវាមើលហើយបង្ហាញកាមេរ៉ាទេយ៉ាងណានេះឃើញគឺយើងអាចបើកភ្លើងបាននៅមុខកាមេរ៉ាហើយអ្នកបច្ចេកទេសយើងនឹងដោតចូលទៅកន្លែងដែលពួកយើងមើលអត់ឃើញតោះដោតចូលទៅប្រព័ន្ធម៉ាស៊ីនវាថាដាក់ចូលទៅប្រព័ន្ធណាដែលយើងចង់ចូលទៅមើលនេះឃើញគឺយើងអាច monitor វានៅលើទូរស័ព្ទដៃតែម្ដងអញ្ចឹងខ្ញុំក៏អាចចុច record បានដែរគឺខ្ញុំចុច record តែម្ដងនេះឃើញគឺវាចាប់ផ្ដើម record ហើយអ្នកបច្ចេកទេសយើងលូកចូលទៅជ្រៅលូកចូលទៅមើលនេះឃើញចូលទៅតាមបំពង់ខ្យល់យ៉ានេះឃើញគឺយើងអាចមើលឃើញកន្លែងដែលយើងពិបាកចូលទៅមើលយ៉ានេះឃើញអស្ចារ្យមែនតើគាត់ដោតចូលទៅហើយខ្ញុំ record នៅតាមទូរស័ព្ទដៃតែម្ដងអ្នកនរនេះអាចដោតចូលទៅក្នុងប្រព័ន្ធម៉ាស៊ីនត្រជាក់មើលកញ្ចែងត្រជាក់ដោតចូលក្នុងប្រព័ន្ធម៉ាស៊ីនមើលប្រព័ន្ធម៉ាស៊ីនមួយចំនួនដែលអ្នកនរនេះមើលអត់ឃើញនឹងពិបាកចូលទៅមើលគឺ ANCEL Endoscope camera នៅជួយអ្នកនរនេះបានអូខេអ្នកនរនេះគឺវាមានសមត្ថភាពដូចនេះគឺអស្ចារ្យមែនតើគឺ Endoscope connect ជាមួយទូរស័ព្ទអាចមើលវីដេអូតាមប្រព័ន្ធទូរស័ព្ទហើយអាច record បានអាចថតរូបបានមកជាមួយនឹងប្រភេទ magnetic ហើយនិង optic នៅនេះឃើញគឺវាមានកញ្ចក់ប្រភេទ optic តែនៅនេះអាច adapt វាជាមួយនឹងក្បាលកាមេរ៉ាហ្នឹងនៅនេះអាចរកទិញបាននៅ Autodoc Store អរគុណច្រើនមែនតើសម្រាប់ការគាំទ្រកន្លងទៅ like share comment និងចូលទៅ YouTube របស់ពួកយើងអរគុណច្រើនមែនតើជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹងការ review ឧបករណ៍ជាច្រើនទៀតដែលមានលក់នៅ Autodoc Store ជួបគ្នានៅវីដេអូក្រោយអរគុណច្រើនមែនតើ